ចាថ្ងៃនេះហ្នឹងគឺថាចៃដន្យអីក៏ដើរមកក្រោយផ្ទះចាមកដល់ឃើញម្រះព្រៅចាចេញផ្កាព្រាតនឹកឃើញថាបើឆាក្តៅសាច់មាន់អីណាចានឹកឃើញចឹងទេឆាប់ទៅដើរទៅដល់ក្រោយផ្ទះទៀតពុកម៉ែបងប្អូនណាតចកាចេកសិតតែឃើញអារ៉ែងទៅយងចេកយើងធ្លាក់មិនដឹងជាផុតតាំងពីកាលទេពុកម៉ែបងប្អូនក៏នឹកឃើញថាអូมันកើតទេសស្លមកជូរទៅយងចេកបងម្រះព្រៅជាមួយនឹងម្អមស្រស់ដែលដកពីអូមកម្សិលមិញណាពុកម៉ែបងប្អូនណាអូនឹកឃើញភ្លាមហើយមួយយ៉ាងវិញទៀតវាទឹកងើបពីគ្រុនផងនោះគ្រុនឡើងមួយអាទិត្យចាគ្រុន3ថ្ងៃជាម្សាហើយគ្រុនម្សាទៀតទាំងអស់សរុបទៅមួយអាទិត្យណាពុកម៉ែបងប្អូនសាប់មកសាប់កងក៏នឹកឃើញស្លមកជូរទៅយងចេកបងម្រះព្រៅជាមួយម្អមស្រស់ចានេះកំពុងតែធ្វើការបេះម្រះព្រៅទាំងថ្ងៃត្រង់ចេះហ្មងពុកម៉ែបងប្អូនម៉ោងជិតមកដល់10ណានេះបេះបេះម្រះព្រៅចាបេះម្រះព្រៅនឹងហូចចុះវាផ្កាច្រើនជាងស្លឹកណាពុកម៉ែបងប្អូនហើយមើលកញ្ឆែងគេផងចាម្រះព្រៅតាមតបេះនោះប្រហែលជាមួយក្តាប់ទេប៉ិនកញ្ឆែងដល់កហើយចាឥឡូវនេះក៏នាងខ្ញុំមកដល់ផ្ទះវិញក៏ធ្វើការហាន់តយងចេកពុកម៉ែបងប្អូនអើយគេហាន់បដៅគេឲ្យញឹមគេសើចគេសប្បាយចិត្តគេនោះគេទើបងើបពីគ្រុននោះចាហើយចឹងគេនឹកឃើញថ្ងៃហ្នឹងគេបានមហូបបានសឡមកជូរអឺតយងចេកជូរជូរហត់ហើយឆ្ងាញ់ហើយជាមួយនឹងត្រីប្រាណាពុកម៉ែបងប្អូននេះខ្ញុំហាន់ខ្ញុំដាក់ត្រាំអំបិលទៅហើយខ្ញុំហាន់ហើយខ្ញុំធ្វើត្រីនេះបងប្អូនត្រីប្រាយើងហើយត្រីប្រាហ្នឹងវាមានជាតិខ្លាញ់ទៀតណាពុកម៉ែបងប្អូនណាចាយកមកស្លជាមួយមកជូរតយងចេកទៅវាត្រូវគ្នាណាពុកម៉ែបងប្អូនណាយចាបងជាមួយនឹងម្រះព្រៅម្អមខ្ចីនេះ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 ពុកម៉ែបងប្អូនណានេះឃើញទេម្រះព្រៅមកអមខ្ចីនឹងជាមួយនឹងជីនាងវងចាដាក់3មុខនឹងចូលគ្នាទៅពុកម៉ែបងប្អូនណាឥឡូវនេះក៏នាងខ្ញុំមកផ្សំគ្រឿងដាក់ទុកមួយឡែកហើយក៏មកធ្វើការដាំឆ្នាំងចាអត់ដាំឆ្នាំងអីចេះតែថាហ្មងដាំទឹកចាមកធ្វើការដាំទឹកចាដាំទឹកដាក់ស្លណាចាដាំទឹកពុះហើយហើយក៏នាងខ្ញុំធ្វើការដាក់បន្លែចូលចាដាក់បន្លែចូលចឹងទៅបងអំបិលប៊ីចេងអីរួចជាស្រេចហើយអំបិលប៊ីចេងស្ករហ្នឹងចាបងរួចស្រេចដាក់បន្លែចូលដាក់បន្លែចូលរួចហើយនាងខ្ញុំក៏ធ្វើការណានេះនេះនេះដល់ពេលទឹកពុះចាទឹកពុះនាងខ្ញុំធ្វើការជ្រុំប្រហុកចាអើយកថងប្រហុកថាយកមកបានតែមួយមួយគ្មានបានប្រហែលថ្ងៃទេពុកម៉ែបងប្អូនជ្រុំជ្រុំអាលុះអាលែងឥឡូវដល់ថ្នាក់ជ្រុំមួយចានណាចាជ្រុំមួយចានក៏ស្រួលដែរពុកម៉ែបងប្អូនណាជ្រុំចឹងទៅចាក់ទៅចាវាព្រោះថាវាអត់មានកតិចកទីអីដែរទេប្រហុកនេះប្រហុកម៉ត់ទៅបងម៉ែបងប្អូនចាខ្ញុំប្រើប្រហុកម៉ត់ណាប៉ុន្តែខ្ញុំចេះតែជ្រុំទៅខ្ញុំក៏ខ្ជិលដាក់ទាំងដុំអីក៏វាមានឆ្អឹងមានឆ្អែងអីអញ្ចឹងណាជ្រុំដាក់